នៅរសៀលថ្ងៃទី19ខែមីនាឆ្នាំ2023នៅប៉ារាវេនវិទ្យាល័យបាក់ទូមានប្រារព្ធកម្មវិធីបដការប្រគួតដណ្ដើមពានរង្វាន់បាល់ទាត់មិត្តភាពតំណាងយុវនិស្សិតខេត្តបន្ទាយមានជ័យរៀននៅរៀនធនីភ្នំពេញក្រុមអធិបតីភាពអាយុដំឧត្តមឧត្តមស្នងឯករដ្ឋស្រៀងមេបញ្ជាការរងกองរេញអាវុធហັດលើផ្ទៃប្រទេសនិងជាមេបញ្ជាការกองរេញអាវុធហັດរៀនធនីភ្នំពេញនិងអាយុដំឧត្តមស្នងឯកឡាយគំលីនៃខុទ្ទកាល័យអាយុដំឧបនាយករដ្ឋ ត្រីការកម្យ៉ាងនឹងជាអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានអាញាធទជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនព្រមទាំងមានការចូលរួមពីសํานាក់អាយុដំលោក លោកស្រីគណៈអធិបតីភ្នៀវកិត្តិយសដល់ទីទៀតយ៉ាងច្រើនកុសកជាលទ្ធផលនៃការប្រគួតក្នុងចំណោមក្រុមកីឡាករតំណាង9ក្រុងស្រុកនៃខេត្តបន្ទាយមានជ័យម្ចាស់ចៃលភីលេខ1បានទៅលើក្រុមកីឡាករស្រុកម៉ាឡៃលេខ2បានទៅលើក្រុមកីឡាករក្រុងសរិយសុភ័ណ្ឌនិងលេខ3 បានទៅលើក្រមកីឡាករក្រុងបោយប៉ែតអាយុដំឧត្តមស្នេយអាចរ័ត្ទស្រៀងបានលើកឡើងថាពានរង្វាន់បានតតមាតុភិមតំណាងយុវនិស្សិតខេត្តបន្ទាយមានជ័យនេះបានបង្កើតឡើងក្រោមគំនិតផ្តួចផ្តើមដ៏ខ្ពង់ខ្ពស់ពីអាយុដំនាយឧត្តមស្នេយកាយកម្យ៉ាងអបនិយុរនមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងមានការគ្រប់គ្រងពីអាយុដំនាយឧត្តមស្នេយសោសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការ កងរាជអាវុធហត្ថលើផ្ទៃប្រទេសនឹងជាប្រធានសហព័ន្ធបាល់ទាត់កម្ពុជា រីឯក្នុងនាមអយ្យឧត្តមផ្ទាល់បានធានាឧបត្ថម្ភរាល់ការចំណាយទាំងស្រុងនៅក្របការប្រកួតដែលក្នុងឆ្នាំនេះគឺជាកម្មវិធីលើកទី4ហើយគណៈដែលបច្ចុប្បន្នមាននិស្សិតខេតបន្ទាយមានជ័យកំពុងស្នាក់នៅនិងរៀនសូត្រនៅរាជធានីភ្នំពេញមានរហូតដល់ចំនួន3792នាក់អយ្យឧត្តមសូមសម្ដែងនៃការកោតសរសើរយ៉ាងក្រៃលែងចំពោះគណៈកម្មការរៀបចំការប្រកួតនិងក្រុមកីឡាករដែលបានចូលរួមដំណើរការកម្មវិធីមួយនេះរហូត បញ្ចប់ដោយជោគជ័យនឹងសុំសម្ដែងនៅអារម្មណ៍មโนសញ្ចេតនាជ្រាលជ្រៅចតទុកការ ريب ចំការប្រគួតនេះគឺពិតជាមានអត្ថន័យខ្លាំងណាស់ព្រោះវាមិនត្រឹមតែបាននាំមកនូវសុខភាពប៉ុណ្ណោះទេគឺថែមទាំងនាំមកជាមួយនូវមโนសញ្ចេតនាផ្សារភ្ជាប់នឹកដល់ស្រុកកំណើតព្រមទាំងសាមគ្គីភាពមិត្តភាពហើយក៏ជាមេគាមួយជួយឲ្យយុវវ័យជាឆ្ងាយអំពីអំពើអបាយមុខគ្រប់ប្រភេទជាពិសេស ជាឆ្ងាយពីគ្រឿងញៀននិងជាស្ពានចំពោះទៅរកអាជីពការងារប្រកបដោយកិត្តិយសជាឱកាសបង្កើតនូវមនោសញ្ចេតនាស្និទ្ធស្នាលមួយរវាងយុវវ័យដែលរៀននៅសាលាផ្សេងគ្នាស្រុកផ្សេងគ្នាបានមកស្គាល់រាប់អានគ្នាប្រៀបដូចជាបងប្អូនសាច់ញាតិផងដែរឯឧត្តមបានមានប្រសាសន៍បន្ទានថាគបជួនណាស់ យើងនៅខំតែ47ថ្ងៃរອບថយក្រោយទៀតប៉ុណ្ណោះនឹងឈានដល់ព្រឹត្តិការណ៍ SEA Games លើកទី32និង ASEAN Para Games លើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងឆ្នាំ2023ដូច្នេះការរៀបចំការប្រកួតរបស់យើងនាឱកាសនេះគឺអាចនិយាយបានថា ជាផ្នែកមួយជួយបង្ហាញលើការគ្រប់គ្រងប្រតិការដោះចោលរបស់ជាតិយើងនាពេលខាងមុខហើយក៏ជាការរួមចំណែកបង្ហាញលើការរៀបចំរលូវវិស័យកីឡាបានតតកម្ពុជាបន្ទំពីបានចាប់ផ្ដើមឡើងដោយបាតដៃតេក្រោយរបប3ឆ្នាំ8ខែនិង20ថ្ងៃដែលការរៀបចំទាំងនេះក៏ដោយសារមានការដឹកនាំដោយឆ្លេះវៀងវៃរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចតាច ជាស្ថាបនិកនយោបាយឈ្នះឈ្នះជាមគ្គទេសឯកដែលបាននាំមកនៅសន្តិភាពនិងការឯកភាពជាតិពេញលិញដែលកម្ពុជាពុំធ្លាប់មានជាង500ឆ្នាំក្រោយសម័យអង្គរជាមេដឹកនាំដ៏ឆ្នើមដែលបានដឹកនាំកម្ពុជាឲ្យមានការរីកចម្រើនលើគ្រប់វិស័យ មានកត្តាសពលបានល្បៃលើពិភពលោកជាពិសេសក្នុងកលទេសៈប្រឈមជាមួយសភាពការរាតត្បាតនៃជំងឺកូវីដ -19 ដែលបានកើតឡើងនាពេលថ្មីៗនេះសម្ដេចតេជោបានដាក់ចេញនូវវិធានការអន្តរាគមន៍ជាច្រើននិងមានប្រសិទ្ធភាពក្នុងការប្រឆាំងកូវីដ -19 បានស្ដាននៅស្ថានភាពកម្ពុជាឲ្យវិលមរតកភាពប្រករដីយ៉ាងឆាប់រហ័សទើបយើងមានឱកាសរៀបចំកម្មវិធីជួបជុំផ្សេងផ្សេងជាថ្មីឡើងវិញយ៉ាងសប្បាយរីករាយឆ្លៀតក្នុងឱកាសនេះ អយុធដមឧត្តមស្នេយឯករដ្ឋស្រៀងក៏បានសំដែងនៃការគ្រប់ដងគុណយ៉ាងជ្រាលជ្រៅបំផុតប្រកបដោយគារវៈភក្តីដល់ស្មោះអស់ពីឌួងចិត្តប្រកាសគាំទ្រយ៉ាងពេញទំហឹងសម្ដេចអាគមោហាសេនាបតីដាច់ជោហ៊ុនសែនជាបក្ខភាពនយោបាយរដ្ឋមន្ត្រីសម្រាប់នីតិកាលទី7នៃរដ្ឋាភិបាលនិងគាំទ្រអយុធដមហ៊ុនម៉ាណែតជាបក្ខភាពនយោបាយរដ្ឋមន្ត្រីសម្រាប់ពេលអនាគត អគ្គនាយកកង្វល់របស់កសិកករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំងកេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិជាងនេះទៅទៀតមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវលេខ train ខ្ញុំត្រពែងថ្លឹងសង្កាត់ចំចាំង1ខណ្ឌពោធិ៍សែនជ័យរដ្ឋាភិបាលភ្នំពេញទូរស័ព្ទតំណែងដំណង070 8012 071 77 77 212 092 8012